សុនីកចង់ចេញទីមេត្រីតកតងតនឹងព័រមិនក្លាអន្តរជាតិមួយវិញទៀតរបាយការណ៍មួយបានបង្ហាញថាក្លឹប Chelsea បានខាត់បងទឹកប្រាក់ប្រមាណ121.3លានប៉ោននៅក្នុងរដូវកាល2021-2022ក្លឹបបាទ Chelsea បានខាត់បងទឹកប្រាក់សរុប121.3លានប៉ោនដែលស្មើនឹង148.65លានដុល្លារសម្រាប់រដូវកាល2021-2022ដោយសារការ ចំណាយខុសពីប្រកដីក្នុងការខាត់បងប្រចាំណុលបន្តពីតតួរងទំនាក់ទំនងដែលដាក់លើអតិតិមច្ចក្លឹបលោក Roman Abramovich នេះបតាមរបាយការណ៍ប្រកាសពីក្លឹបដែលនៅលីកកំពូលអង់គ្លេស Premier League ហិតត្រូវបានជុបផ្សាយដោយសារព័ត៌មាន CNN ថ្ងៃទី28ខែមីនាឆ្នាំ2023អតិតិមច្ចក្លឹបសញ្ជាតិរុស្ស៊ីលោក Abramovich បានប្រកាសដាក់លុបក្លឹបកាលពីដើមខែមីនាឆ្នាំ2022បន្ទាប់ពីការឈ្លានពានពីរបស់រុស្ស៊ីទៅលើអ៊ុយក្រែន ដែលទីក្រុងមូស្គូបានហៅថាប្រតិបត្តិការយោធាពិសេសក្រោយមករដ្ឋាភិបាលអង់គ្លេសបានដាក់តន្តកម្មទៅលើលោក Apramovic ដែលបង្កឲ្យមានភាពស្មុគស្មាញចំពោះដំណើរការលុបក្លឹបក្លឹបបាល់ទាត់ Chelsea មិនត្រូវបានអនុញ្ញាតឲ្យមានការលុបសម្បត់ដែលជាលទ្ធផលនៃការបាត់បង់ប្រាជ្ញាចំណូលស្របពេលដែលការចំណាយប្រតិបត្តិការរបស់ពួកគេក៏ត្រូវបានកាត់បន្ថយដោយសារតែការដាក់កំហិតពីរដ្ឋាភិបាលរហូតដល់ការលុបក្លឹបត្រូវបានសម្រេចទាំងស្រុងនៅចុងខែឧសភាកន្លងទៅ ក្លឹប Chelsea ត្រូវបានទិញដោយក្រុមហ៊ុនវិនិយោគដឹកនាំដោយបុរុសអ្នកជំនួញសហរដ្ឋអាមេរិកលោក Thosby Lee និងក្រុមហ៊ុន Clearlake Capital ដែលបានវិនិយោគអស់ច្រៀង600លានអឺរ៉ូដែលស្មើនឹង645.78លានដុល្លារលើការផ្ទេក្លាកកនីរដូវកាលដោះដោក្លាកកចំនួន2លើកកន្លងមកនេះដោយឡែកក្លឹប Chelsea ជាបណ្ដោះអាសន្នក៏ស្ថិតនៅក្នុងចំណាត់ថ្នាក់ទី10នៅក្នុងតារាង Premier League នីរដូវកាលនេះក្រោយឆ្លងកាត់27ប្រកួត ប៉ុន្តែបានឡើងដល់វគ្គ8ក្រុមចុងក្រោយនៃការប្រកួតលីកយូហ្វាឆ ampions league ដែលពួកគេនឹងត្រូវជួបក្រុមម្ចាស់ការពីដំណែងជើងឯករៀលម៉ាឌ្រីតនាខែក្រោយ